សួស្តីបងបងដែលត្រូវការរកអាវប្រភេទអាវក៏បើកអាវយឺតដៃវែងនេះបងចូលស្តុកបងសាច់ឃើញបងសាច់នឹងស្អាតជាពិសេសបងពណ៌គឺពណ៌ស្អាតបងពណ៌ទៅស្ដាយស្រស់មែនតែនបងបងពាក់ទៅស្អាតមែនតែនបងជាមួយនឹងពណ៌កាហ្វេឃើញបងពណ៌ពីរនេះស៊ីគ្នាបងបងនេះសាច់ក្រាស់ទន់ស្រាលត្រជាក់ស្រួលពាក់បងប្រភេទសាច់កប្បាសបងបងឃើញសាច់នឹងហាត់ណែនណាបងជាមួយនឹង logo ផោជាមួយនឹងកបិទបើកស្អាតមែនតែនបងបងអញមើលនេះបងពីក្រមុក ពីអង្គអែមបងដូចបងកំពុងទៅពេកចឹងបងអញមើលនេះទៅលើសម្រងនេះបងខ្លួនបងពាក់បានបងឃើញនេះជាមួយនឹងកបិទបើកស្អាតមែនទេបងជាមួយដៃវែងដៃយើងមូតិចមកឃើញបងស្អាតជាមួយនឹងលក់នេះដៃរឹបស្អាតមែនទេបងបើលើចូលខ្លួនស្អាតមែនជាមួយនឹងខោសាច់កណាត់ឬក៏ខោកបយពាក់ដើរលេងស្អាតបងឃើញបងអញមើលពីសម្រងពីខាងមុខពីចំហៀងពីខាងក្រោយស្អាតបងយើងមើលសាច់ធានាគុណភាពជូនបងចូលផលិតសាច់បងគក់ទឹកអត់បែកព្រើតយេបងសម្រាប់អាវបងមានរហូតដល់4ពណ៌បងអាចមើលបានពណ៌ទី1ពណ៌កាកអំពៅបងនេះពណ៌មិនមែនសទេលក្ខណៈកាកអំពៅបងឃើញពីកមុកពីក្រោយស្អាតបងសម្រាប់ពណ៌ទី2ពណ៌រាងទឹកប៊ីរាងកម្ៅរាងកាត់ខ្មៅតិចបងឃើញតែមួយបានពីរពណ៌បងឃើញស្អាតបងពីកមុកពីក្រោយសម្រាប់ពណ៌ទី3បងនេះពណ៌ទឹកស្ដាយបងលើកជូនបងមិញនេះបងអឺស្អាតបងអញ្ចឹងបងសម្រាប់អាវប្រភេទយឺតកបើកដៃវែងនេះបងកំងចាប់ពី2អាវហ្នឹងទៅគឺបងព្រីស្វា